តើសង្គ្រាមគឺជាអ្វីសង្គ្រាមគឺជាជម្លោះប្រដាប់អាវុធរវាងកម្លាំងពីរឬច្រើនដែលអាចនាំមកខូចខាតឬប៉ះពាល់ដល់អាយុជីវិតរបស់មនុស្សទោះជាយ៉ាងណាក៏ដោយការប្រយុទ្ធគ្នាក៏ត្រូវការឲ្យមានបទដ្ឋានច្បាប់ត្រឹមត្រូវដើម្បីជៀសវាងផលប៉ះពាល់ដល់មនុស្សជាតិហេតុនេះហើយបានជាមានការកំណត់អំពីច្បាប់សង្គ្រាមនិងបទល្មើសសង្គ្រាមយ៉ាងជាក់លាក់ច្បាប់សង្គ្រាមច្បាប់សង្គ្រាមគឺជាវិធានទាំងឡាយណាដែលបានចែងក្នុងច្បាប់អន្តរជាតិនិងអនុសញ្ញាអន្តរជាតិស្តីអំពីសិទ្ធិនិងកាតព្វកិច្ចរបស់ភាគីពាក់ព័ន្ធនឹងសង្គ្រាមសិទ្ធិកាតព្វកិច្ចដែលពាក់ព័ន្ធនៅក្នុងសង្គ្រាមត្រូវគោរពពេលធ្វើសង្គ្រាមមានដូចខាងក្រោមអំឡុងពេលមានសង្គ្រាមការសម្លាប់ជនស៊ីវិលគ្មានប្រដាប់អាវុធដោយចេតនាមិនត្រូវបានអនុញ្ញាតនោះឡើយទាហានម្ខាងមិនអាចសម្លាប់ឬធ្វើឲ្យរងរបួសដល់ទាហានម្ខាងទៀតដែលបានចុះចូលហើយនោះទេមន្ទីរពេទ្យមិនត្រូវបានប៉ះពាល់ឬវាយប្រហារទេនៅក្នុងពេលធ្វើសង្គ្រាមឆ្លើយសឹកមិនត្រូវបានប្រព្រឹត្តលើដោយអមនុស្សធម៌ឬការធ្វើទរណកម្មអ្វីទាំងអស់ការចាប់យកឬការសម្លាប់ចំណាត់ខ្មាំងមិនត្រូវបានអនុញ្ញាតឡើយទាហានត្រូវតែពាក់ឯកសណ្ឋានដើម្បីឲ្យគេបានស្គាល់អត្តសញ្ញាណច្បាស់លាស់ជៀសវាងការភ័ន្តច្រឡំជាមួយនឹងជនស៊ីវិលសមរភូមិត្រូវធ្វើឲ្យឆ្ងាយពីតំបន់ទីក្រុងទីប្រជុំជនដែលមានប្រជាជនរស់នៅច្រើននៅពេលត្រូវធ្វើការវាយប្រហារទីក្រុងត្រូវទុកពេលវេលាសម្រាប់ជម្លៀសជនស៊ីវិលចេញជនស៊ីវិលស្លូតត្រង់ត្រូវទទួលបានការការពារបទល្មើសនៃសង្គ្រាមបទល្មើសនៃសង្គ្រាមគឺជាការរំលោភខាងយោធាលើបទដ្ឋាននៃការធ្វើសង្គ្រាមដែលរួមមានទាំងសកម្មភាពឃោរឃៅការធ្វើទុក្ខបុកម្នេញនៅក្នុងពេលធ្វើសង្គ្រាមតើបទល្មើសនៃសង្គ្រាមមានអ្វីខ្លះបទល្មើសនៃសង្គ្រាមរួមមានការប្រើប្រាស់អាវុធដែលបានហាមឃាត់ការមិនយកចិត្តទុកដាក់ដល់អ្នកជំងឺឬអ្នករងរបួសការរំលោភបំពានលើរថយន្តដែលមានទង់ឬស្លាកសញ្ញាកាកបាទក្រហមការបំពានដែលមិនដោះលែងអ្នកទោសឬបំពានលើបទបាញ់គ្នាការសម្លាប់ចំណាត់ម៉ាំងការសម្លាប់រង្គាលលើជនមិនមែនស៊ីវិលឬប្រចាំមិត្តដែលបានចុះចូលខ្លួនការបំផ្លាញនាវាចម្បាំងដោយមិនបានយកអ្នកដំណើរឬបុគ្គលិកនាវាទៅដាក់កន្លែងដែលមានសុវត្ថិភាពការទម្លាក់គ្រាប់បែកនៅលើកន្លែងដែលមានរបាំងការពារអ្វីទាំងអស់ឬអគារនានាដែលមិនមែនជាគោលដៅខាងយោធា។